ខ្ញុំរង់ចាំជ្រតិទៀតហើយជួនក្នុងការអានសិភើប្រវត្តិសាស្ត្រកម្ពុជាក្រោយសម័យរបស់លោកមាកខាវីរីតាក់ត້ອງជាមួយនឹងសម័យក្រោយរីប្រជាធិបតេយ្យរដ្ឋមន្ត្រីទី2នាយសដ្ឋបតិ9ដោយមនដដែលគឺការអានរបស់ខ្ញុំខ្ញុំតែងតែសូមអភ័យទោសខន្តែអភ័យទោសដោយសារតែកការអានរបស់ខ្ញុំវាអាចមានបញ្ហាលឿនយឺតឬក៏អានខុសឬក៏អីមួយ ចឹង okay. ហ okay. okay. <cat> ើយខ no ្ញុ <pain> <-opardę> okay. ំសូមទូកាគៀវរកិច្ចអភិបិទសុខជំនុនរកអស់ឆគងដោយប្រការណាមួយដែលខ្ញុំពុំអាច memorize ខ្លួនឯងក៏ដូចជាអានលឿនពេកឬក៏ឯមួយចដាក់អញ្ចឹងអូខេអញ្ចឹងសូមកុំអាយរងចាំយូរច្រេះបតបនៅក្នុងការអាននេះគឺសម័យក្រោយរាជប្របត្តិជបរមន្តី2នីសតវតី9អូខេបោះចាប់ដើមប្រវត្តិទៅ ចាក់សម័យអង្គរថាចាប់បានជាមួយនឹងប្រវត្តិជីវរមន្តទី2ហើយគេបានកំណត់ការប ạch ឆ្នោតនៅក្នុងឆ្នាំ802ប៉ុន្តែគេមិនបានថាតើឱកាសបោះឆ្នោតនោះបញ្ជាអំពីបដាកាអ្វីនៅក្នុងសកម្មភាពព្រះប្រអងព្រះអងប្រកាសជាព្រះមហាសពមួយអង្គមុនការបោះឆ្នោតនោះតកតក្នុងព្រះនាមព្រះមហាសពនៅសម័យអង្គរជាបឋមយើងគួរយកទៅទុកដាក់ជាមូលព្រះនាមមហាសពអង្គរដែលខុសពីព្រះនាមមហាសពសម័យមុនអង្គរ ស្ដេចមុនអង្គប្រាក្រុមងារាជកម្ពុជាដែលមានប្រើជាមួយ تيب ដែរក្រោយមកសត្រីចេយទិវីប្រើក្រុមងាធូលីចេញឬក៏ធូលីជើងព្រះកម្ពុជាហើយក្រុមងាដ៏សំខាន់នេះសម្រាប់តែស្ដេចសម័យអង្គរខុសពីក្រុមងា تيب គួរឲ្យក៏សមគួរថានៅក្នុងសម័យអង្គរពាកកម្រងតាងគេសរសេរជាកម្រងពេកស្ដេច២អង្គលំងដែរបន្សល់ទុកសារច្រកផ្ទាល់ ព you know ្រះអង្គក្នុងសម័យអង្គរគឺព្រះបាទឥន្ទ្រវរម័ននិងយុសោវរម័នក៏បានប្រាើរក្រុមមង្គលដោយក right ្សត្រីជ័យទេវីដែរក្រោយមកចាប់ពីព្រះបាទរាជិន្ទ្រវរម័នដឹកសម័យអង្គរចាប់ផ្ដើមហៅព្រះអង្គឯងថាធូលីព្រះបាទធូលីជ័យព្រះបាទកំរោះទិញហើយដែលផ្ដាល់ឋាននត្រាននាមពួកព្រះអង្គឲកាន់តែគូថែមទៀតក្រុមមង្គលដឹកសម័យអង្គរតែងប្រាើរខុសពីក្រុមមង្គលទី លក្ខណៈខុសគ្នាមួយរវាងក្រមងាស្ដេចសម័យមួយក្នុងអង្គរនិងអង្គរគឺប្រ asthen ស្ដេចអង្គរមិនមែនត្រឹមតែវរម័នដូចមុនអង្គរទេតើជាវរមៈទេវៈឬក៏ទេវៈដូច្នេះជីវរមៈទេវៈទេវៈមិនមែនជីជីវរម័នទេតាមពិតនៅក្នុងស្នាជ្រងភាសាខ្មែរឈ្មោះវរម័នជីទូទៅគឺវរមៈក្នុងសម័យអង្គរពេលអាគីពេលដែលស្ដេចសសេរក្រមងាកាន់ក្រមងា វរមគ្គទេវៈឬក៏ត្រឹមតែវរមគ្គបានផ្ទេរតើអៅមន្ត្រីក្រមព្រះមហាក្សត្រយើងមិនដឹងថាតើប្របាត់ជេវវរមន្តទី2និងជេវវរមន្តទី3ប្រើក្រមងារវរមគ្គឬក៏វរមគ្គទេវៈទីព្រោះគៀមស្លាជ្រឹកជីវសាខ្មែរអំពីសម័យព្រះអង្ងគឺមានតែប្រនិមព្រះអង្ងក្នុងស្លាជ្រឹកជីវសាសំស្ក្រឹតប៉ុណ្ណោះលក្ខណៈខុសគ្នាមួយទៀតគឺក្រៅពីចូលទីវង្សគុណព្រះមហាក្សត្រព្រះអង្ង ព្រះមហាសពអង្គរមានមរណានីមហើយមរណានីមនេះប្រើនៅពេលដែលគេលើកប្រអងមកនេះនៅក្នុងសាលាចក្រក្រោយៗជាភាសាខ្មែរមរណានីមរបស់ព្រះមហាសពសម័យអង្គរនេះបានមកបានមកពីឈ្មោះ تيب រួមនឹងពាក្យលោកឬបុតជាការបង្ហាញពីឋានដែលគេជឿថា تيب នោះគង់នៅពេលគេសរសេរជាភាសាសំស្ក្រឹតជីទូទុយគេមិនប្រាប់មរណានីមទេដូច្នេះបើយើងឃើញសាលាច្រឹងនោះមានដូចជាវរមៈទេវៈ ជាទូទៅយុគដងថាព្រះអង្គគុំនៅមានប្រជជននៅឡើយក្នុងពេលដែលគេជាឆ្លားច្រកនោះនៅឡើយមានករណីពីរខុសពីទំលប់ខាងលើគឺ K826 នៅប្រាសាទបាគងរបស់រុលូក្នុងឆ្លားច្រកនោះមានព្រះនាមថាជ័យវរមៈនិងវិស្ណុលោកដែលគេលើកយកមកនិយាយរួមគ្នាក្នុងផ្នែកជាភាសាសំស្ក្រឹតនិងខ្មែរនៅក្នុងឆ្លားច្រក K570 គឺ២ឆ្នាំក្រោយព្រះបាទជ័យវរម័នទី5ឡើងក្រុងរាជ ជាពិសារខ្មែរក្នុងសាលាជ្រឹកនោះបានចរឹកប្រាណនាមប្រអង្គថាជ័យវរមេតិវៈប៉ុន្តែក៏មានសាលាជ្រឹកប្រាណនាមបីដែរប្រអង្គដែរគឺព្រះបាទរាជចេន្តរវរម័នជារាជចេន្តរវរម័នទេវៈទោះគេដឹងថាប្រអង្គសគុណហើយតែគេមិនចេះមរណនាមប្រអង្គសេវាលោកទេចំណុចសំខាន់ខ្លះយុដឹងថាមុនពេលឡើងក្រុងរាជប្រមហាសត្វខ្លះមានប្រាណនាមដើមពិសេសតួប្រអង្គ ដូចជាព្រះនាមដើមរបស់ជ័យវរ្ម័នទី3និងជ័យវរធុនហើយបត្រាមួយព្រះអង្គរបស់ជ័យវរ្ម័នទី2មានព្រះនាមថាធរមៈវរធុនហើយព្រះនាមដើមរបស់យុសោវរ្ម័នគឺយុសោវរធុនមានស្ដេចបង្គោល3អង្គដែលយើងបានស្គាល់មកនាមគឺព្រះបាទអុតិយោទយទឹកទី1និងព្រះបាទអុតិយោទយទឹកទី2ហើយនឹងជ័យវីរៈវរ្ម័នប៉ុន្តែព្រះបាទអុតិយោទយទឹកទី2មានព្រះនាមផ្សេងមួយទៀតថាអុតិយយតអុតិយកោវរ្ម័ន បុឌីហម61អង្គដែលមានមរណានីមច្បាស់ដម្បងគឺព្រះបាទជេវរមន្ទី1ក្រោយពេលអស្កុតគេហៅព្រះអង្គថាព្រះកំរត់អាញ់ដល់ទៅសិវៈបុរៈឬទៅសួរសិវៈបុរៈមានន័យថាព្រះអង្គយាងទៅឋានសួរទីក្រុងរបស់ព្រះអៃសោយើងនឹងថាមហាស័ព្ទបុណ្យព្រះអង្គពុំមានមរណានីមទេព្រោះអ្នកចារិក K149 នៅសម្បូប្រគប់មានន័យអំពីស្ដេចភវេវរមន្ទី1មហេនត្រៈវរមន្ទី1និងអៃសានវរមន្ទី ami ne tha ya haoy nah ko sdaich pi ang dombou chou ti bong kot haoy tae kme morananiem uthehang morananiem dombou mu tiet keu antra lob khong selai chrak k124 pi sambos kae kreacheh dae pra ong ban prakat chea mean prachun ku ne lae nea dam satwa ti 8 patae jeung pum skoa praneam dam robsa pra ong morananiem tiang nih bong han tha pra ong jeung to kan than suh rous than tiep na muoi antra lob mini ne tha than robsa pra ong មរណានាមរបស់ព្រះរបស់ស្តេចជ័យវរមន្ទីទី2គឺបរមេស្វរៈឬព្រះបាទបរមេស្វរៈឬក៏ព្រះបាទស្តេចជាងទៅបរមេស្វរៈជាករណីមួយខុសពីធម្មតាដែលមានតម្រងខុសពីមរណានាមទូទៅបរមេស្វរៈគឺជាឈ្មោះរបស់ក្រអាអេសោរួមឱ្យទូខ្លះដែលយីថាប្រពៃណីប្រើមរណានាមមកពីប្រទេសចម្ប៉ាព្រោះជាឧទាហរណ៍ដំបូងគឺເຄີຍមាននៅទីនោះយ៉ាងណាក៏ដោយឧទាហរណ៍មរណានាមនេះលេខឡើងនីសតទទី8 ក្រៅព្រះបាទជ័យវរ្ម័នទី1និងក្រោយពេលគុំនៅរបស់ស្ដេចអិនត្រលោកប៉ុន្តែលេចឡើងមុនសិលាឆ្លាក់ដែលប្រាស់នាមអិនត្រលោកទោះជាយ៉ាងណាក៏ដោយគឺជារឿងគួរឲ្យចាប់អារម្មណ៍ចង់ថាមរណនាមដំโบនៅប្រទេសចម្ប៉ាເຄីមមាននៅចម្ប៉ាភីការត្បូងក្នុងសតវតីទី8គឺពេលមជ្ជមណ្ឌលនៃយកបាយចម្ប៉ាស្ថិតនៅខាងត្បូងនិងពេលដែលចម្ប៉ាមានទំនាក់ទំនងជិតស្និទ្ធជាមួយកម្ពុជា ដោយបានលើកឡើងរួចហើយក្នុងមេរៀនមុនថាគេដឹងទីទុយណាស់អំពីរាជជ័យវរមន្ទីទី2នៅក្រោយឆ្នាំ802ចំងល់នៅតែមានថាតើប្រតិការអ្វីកើតឡើងនៅក្នុងឆ្នាំ802ប្រវត្តិក្លាសបានគិតថាគឺជាឆ្នាំដែលព្រះអង្គជៀងមកពីឈួយអ្នកខ្លះទៀតគិតថាជាឆ្នាំដែលព្រះអង្គជៀងទៅព្រមគូលែនប៉ារ៉ូប៊ីធីដើម្បីឲ្យត្រង់ខ្លះជាស្តេចចក្ររបស់ទៅនៅឯករីមួយនៅអង្គរ អូមួយអង្គខ្ញុំទៅលោកពីរឺដូចបងបានបញ្ញាំតាមស្លាជ្រឹកមួយថាព្រះអង្គបានឲ្យដីទៅគូសាស្ត្រមន្ត្រីមួយក្នុងឆ្នាំ822មុនពេលយើងទៅមហន្តរវត្តព្រះហាយគេដឹងកាន់តែតិចទៀតអំពីអត្រាព្រះបាទជ័យវរ្ម័នទី2ដែលគេស្គាល់ថាជាជ័យវរ្ម័នទី3នោះព្រោះមានស្លាជ្រឹកពីររៀងព្រះអង្គតតេសោះស្លាជ្រឹកនោះក៏ធម៌មាននិយាយអំពីព្រះអង្គ តែ២៣ជួប៉ុណ្ណោះថាព្រះអង្គគង់នៅハរិហរល័យនឹងបានប្រទានដីមួយចំណែកបន្តាំទៀតនៅភៀក២ជាប់តើឲ្យគូសាស្ដុកក៏ធំវរមិន្តទាំងអស់អំពីស្ដេចជ័យវរមន្ទី២និងជ័យវរមន្ទី៣បានមកពីសាលាជ្រឹងដាច់ាឡើងនៅពេលក្រោយជួនការក្ររាជការនឹងជាង២០០ឆ្នាំដោយសាលាជ្រឹងស្ដុកក៏ធំបាននិយាយថាគូសាគេបានធ្វើដំណើរជាមួយព្រះបាទជ័យវរមន្ទី២ពីភិៈវៈបុរៈឬអន្តរៈបុរៈ រួចបានតាំងដំណើនៅទឹកដីដែលព្រះអង្គបានប្រទានឲ្យនៅទឹកពីយុគដោយតែខ្ញុំបានកត់សម្គាល់ក្នុងមេរៀនមុនអំពីព្រះបាទចេវរមន្តទី2មានសាលាច្រកមួយចំនួនចាត់ឲ្យក្រុមរុះដែលនាមថាបុព្វបរោះគេរចូលបានស្ដេចចេវរមន្តទី2នាំយកពីតំបន់ខាងត្បូងក្នុងពីកន្លែងផ្សេងទៀតមកតាំងដំណើនៅភូមិខាងជើងឬក៏ភូមិពីយុគមានន័យថាព្រះបាទចេវរមន្តទី2បានបង្កើតតំបន់ចំណោះថ្មីមួយនៅលើដីដែលគ្នាមនុស្សរស់នៅឬរមន្តឯង យកពីអ្នកស្រុកដើមដែលរស់នៅទីនោះ៥មានន័យថានៅក្នុងខန်းជើងនិងពីយកអន្តហើយជើងនៅក្នុងខန်းតំបងសិលាជ្រើផ្សេងទៀតដែលចាស់ដោយមន្ត្រីសំខាន់នៅសាធារណទី19ដល់11បាននិយាយថាបົບរៈរបស់គីផាស់ទី2កន្លែងមកកណ្ដាលខန်းជើងឈ្មោះសេចជីវរមន្ដសិលាជ្រើបែបនេះមាន K 956នៅជិតបាប់ក្នុងចាស់ឡើងមិនយូរប្រហែលក្រៅឆ្នាំ900ដល់និយាយថាព្រះបັດជេវរមន្ដទី2បាននំយកបົບរៈរបស់ពួកគេពីភេបរៈបូរ៉ា មានត្រីក្នុងឆ្នាំនោះមានបុតឈ្មោះអេសជីបរមណ្ឌទី2ហើយបងប្រុសរបស់គេម្នាក់គឺជាមេតកសិលាចាររមត្រីស័ក្កពុះម្នាក់ទៀតដែលតាមចិត្តដិតជាមួយប្របាជីបរមណ្ឌទី2បាននិយាយថាស្ដេចជីបរមណ្ឌទី2បាននាំបព្វកបរោះរបស់គេចេញពីតំបន់ចិត្ត1ចិត្តអិនត្របុរៈឆ្លងចរទាំងនេះបានបង្ហាញថាក្រោយពីស្ដេចជីបរមណ្ឌទី2ប្រះទី2ពីតំបន់ខានត្បូងប្រហែលចាប់ដល់រវាងឆ្នាំ570 ដំបងព្រះអង្គបានច្បាប់តម្បន់ព្រះអង្គជាមួយសម្ភុខបុរាប្រហែលលកាឬបអំពីស័យជាមួយក្សត្រីមួយអង្គនៅទីនោះក្រោយមកទោះបីជាព្រះអង្គមានឫទិណឺនៅរលួចចិត្តអង្គប៉ុន្តែព្រះអង្គបានចាប់អារម្មណ៍ក្នុងការពង្រីកដម្បន់ពីយុបយ៉ាងខ្លាំងប្រហែលរសាដីស្រែនៅទីនោះល្អក្នុងគោលបំណងឲ្យទីនោះរីចចម្រើនព្រះអង្គបានប្រទានដីដល់រចនាសម្ព័ន្ធមួយចំនួនដល់ជាមន្ត្រីរបស់ទ្រង់ក្រោយមកពួកគេបានទុកដីជាកម្មសិទ្ធិរបស់គេផ្ទាល់ពួកគេបានស្ថាបនាប្រាសាទដើម្បីជុំផលិតផលនៅដម្បន់នោះលោកលែងតែ លើកឡើងសាលាចក្រកណ្ដាលនគរភិជាខាងជើងមួយគឺ K55956 នៅព្រៃវែងដែលហាក់ដូចជាបង្ហាញថាព្រះមហាក្សត្រអង្គរប្រទានដោយឲ្យព្រះសាននៅនគរភិជាអន្តបុកសាលាចក្រដដែលជាច្រើនក៏បាននិយាយអំពីស្ដេចជ័យបរមណ្ឌិទី3ថាប្រហែលមានមរណានិមវិស្ណុលោកឬប្របាទស្ដាច់តើវិស្ណុលោកស្ដាច់ជាងតើកាន់ឋានព្រះវិស្ណុសាលាចក្រគូមាននិយាយពីព្រះអង្គច្រើនទេជាទូទៅគ្រាន់តែទៅសេថាមដុអំពីពីព្រះសា ដែលចារឹកសាលាច្រកនោះគឺជាមន្ត្រីឬជាមហាស َيْ ព្រះអង្គគោសាជាច្រើនដែលចាសាលាច្រកនោះនិយាយថាពួកគេមានខ្សែស្លាយពីរストリートឲ្យជាមហាស َيْ របស់មហាស័ក្តិដំងដល់ជាប្រាំបាតជារមន្តីទី2ឬទី3ចំណុចសំខាន់ពិសេសមួយក្នុងសាលាច្រកដែរនៅនិយាយអំពីប្របាតជារមន្តីទី3គឺចំណាក់អារម្មណ៍របស់ព្រះអង្គទៅលើសັດតំរុយសាលាច្រកជំនួន4 K175 នៅខាងកាត់ភ្នំកូលែន K449 នៅពោស sap K521 ជិតសៀមរាបនិង K956 នៅប្រែវែងរៀបរပ် piece អាចជ័យបរមារាជទី3ដេញចាប់អំរីនិងដោះលែងអំរីនោះរួចដេញតាមដើម្បីផ្សាយរោគទឹកដីរបស់ទីចាំងថ្មីនេះជាទំនៀមទម្លាប់ពីបរមារាជហើយនេះក៏មានអត្ថអធិប្បាយនៅក្នុងសៀវភៅអសង្ខាសខ្មែរចាស់ចាស់ដែរ base អាចចង់កកើតស្រុកថ្មីប្រអង្គបានលែងសัตว์អំរីនឹងដឹកតាមរហូតដល់វាដល់ពេលវាឈប់រួយហើយប្រអង្គបានចេះរើសទីនោះជាទីតាំងថ្មីដោយសារមានជំនុំសាលាច្រកតិទូចនៅឯអំពីស្ដេចជ័យរមន្តី3នឹងដៅគ្មានសាលាច្រកសោះពីរាជរបស់ត្រង់ប្រព័ន្ធឥទូខ្លះគិតថាត្រង់ពុំបានគ្រប់គ្រងតំបន់ធំប៉ុន្មានទេប៉ុន្តែសាលាច្រកដែលបានរៀបរបពីសកម្មភាពរបស់ព្រះអង្គជាមួយសัตว์អំរីបង្ហាញថាព្រះអង្គបានធ្វើដំណើរឲ្យប្រហែលជាបានគ្រប់គ្រងតំបន់នោះ ដែលក្រៅពីរាជធានីព្រះអងនឹងតំបន់នៅម្ដុំសៀមរាបកន្លែងផ្សេងៗទៀតនៅខាងកាត់ព្រំកូលែនពោសាទនៅតំបន់ដល់ធំនៅម្ដុំដងក្នុងមន្ទីរមានជ័យដែលជិះកន្លែងប្របាជជ័យវរមន្ទីទី2បង្កើតឲ្យមានព្រះសាស្ត្រសំខាន់តាមច្រើនសំឡងសถาปនកម្មប្របាជជ័យវរមន្ទីទី2និងជ័យវរមន្ទីទី3គេជឿថាសំឡងជឿច្រើនត្រូវបានកសាងឡើងនៅលើភ្នំកូលែនក្នុងរជ្ជកាលប្របាជជ័យវរមន្ទីទី2ហើយសំឡងទាំងនោះគេឲ្យឈ្មោះថារាជនាបតកូលែន ដោយសារជើងស្ដុកក៏ធ្វើខ្ញុំគូលែនថានៅកុមេហាន់ត្រៈបរពត្តិនំអឲប្របោយទូខាសគិតថាទីក្នុងនោះកើតមានរួចទៅហើយតាំងពីមុនរីជព្រះបាទជេវរមន្ទីទី2សំរងផ្សេងៗទៀតក្នុងរីជជេវរមន្ទីទី2ក្នុងរាជសម្បត្តិគូលែនគឺនៅសមបូរីគុកទូពอมកណ្ដាលនៃក្រមប្រាសាទស៊ីនៅខាងចុងខាងលេខបរៃខាងលេខមានសំរងចាស់ចាស់ជីច្រើនសំរងតែនោះរួមមានមួយចំនួនបានស្້າງឡើងតាំងពីសតវតី8ហើយមួយចំនួនទៀតអាចពីរីជជេវរមន្ទីទី2ឬក៏ ជិការពុតប្របបទូមួយចំនួនមានយិយអំពីទីក្រុងនីបារាយដែលស្ដេចទីនោះតាំងពីមុនពេលស័យសូរយុវរមន្តទី1បានលើកបារាយខាងលិចនៅសតវត្សទី11សំណង់ជាច្រើនប្របប្រាញ់នៅពេលដែលគេលើកបារាយនោះអកយុំជាប្រាសាទមួយនៅទីនោះប្រហែលខ្លះនៅប្រាសាទគេបានធ្វើកម្ลายរួចហើយនេះគឺជាប្រាសាទធំជាងគេម្ដងដែលបានសាងឡើងសាងឡើងនាសតវត្សទី8ឬទី9 មានសាលាច្រកពីរផ្ទាំងរបស់បរិញ្ញាជ័យទីពីរនៅទីនោះដែរមួយនៅវត្តខ្នានៅខាងចុងនេះបរាយភៀននីរដីនឹងមួយទៀតរកឃើញនៅចਿੰចាំងនៃបរាយនៅហារិហរាល័យក៏មានរួយហើយដែរមុនរៀបប្របັດជាវរមន្តទី2ព្រោះសាលាច្រកស្ដុកក៏ធំបានរៀបរອບថាជីនកូដែលស្ថិតនៅទីនោះពេលដែលប្របັດជាវរមន្តទី2យាងទៅដល់ទីនោះអាចដឹងបានមានសំឡងចាស់ចាស់ជីច្រើននៅម្ដុំចុងបរាយខាងលិចលើសពីនីរទៀតឈ្មោះហារិហរាល័យ បានបងហើយឲ្យដឹងថាស្ថិតនៅសតវត្សទី8 ஹ ារិហារៈជាឈ្មោះសំយោគនៃអតិទេពព្រះ বিষ্ণ ុ ஹ ារិនិងព្រះសិវハរៈព្រះ ஹ ារិហារៈត្រូវបានទទួលការនិយមយ៉ាងខ្លាំងនៅភាសាដងកម្ពុជានីសតវត្សទី7និងនៅសតវត្សទី8មានសិលាច្រឹកចំនួន6បានឧទ្ទិសដល់ព្រះសង្ការសង្ការណារាយណៈដែលជាទេពព្រះ ஹ ារិហារៈផ្សេងៗទៀតជាភាសាសំស្ក្រឹតគ្មានសិលាច្រឹកជាដើមសម័យអង្គរណាមួយនៅរលួសឬ ឧបទិដ្ឋអតិពនោះទេមេនីថាឈ្មោះហរិហារល័យព្រមត្រូវបានគេតែងតាំងជារិទ្ធេនីដោយប្របាត់ជាវរមន្តីទី2ឬស្ដេចក្រោយក្រោយទី2ដែលស្នងរីបអន្តរពីព្រះអង្គប៉ុន្តែតំមិននេះកើតមានរួយទៅហើយមុនរីបព្រះអង្គរងរាយទាំងអស់ដែលទទួលឡើងពីត្រង់ជាប្រមន្តីទី2បានបង្ហាញថាព្រះអង្គគ្របដោយជាលឿព្រះសិវៈហើយគេហៅស្ដេចជាប្រមន្តីទី3ថាវិស្ណុលោកព្រះរាជឈ្មោះជំនំដែរនិយាយថាព្រះសង្គរសង្គរនារាយណៈ ដូចជាសតវតីទី7មាន K1 អៃសានវរ្ម័នរកឃើញនៅកំពតនិង K140 ចារឹកក្នុងគឺ Subscribe 670នៅកំពង់ធំសតវតីទី8មាន K145 គឺ Subscribe 761នៅកំពង់ធំ K904 សិមរៀប K18 នៅកំពត K927 នៅក្រចេះ K107 នៅប្រៃវែងប៉ុន្តែគ្មានការប៉ះឆែក ក្បពន្ធតែតាមរយៈរុ ring 2អសងបានបង្ហាញថានីសត្វវត្តទី8បន្ថែមលឺនេះទៀតសិលាចារឹក K 146នៅក្បូងធំរុ ring អសងនីសត្វវត្តទី8បានបង្ហាញថាបង្ហាញពី Narayana ពាក្យនេះប្រកាសជិះឈ្មោះដើមរបស់សង្ការសង្ការណាយរៈសិលាចារឹកអង្គរលើកដំបូងគេពុំប្រទេសឃើញមានសិលាចារឹកនៅកម្ពុជាទេចាប់ពីឆ្នាំ803រហូតដល់ឆ្នាំ877 शिला จรกមួយចំនួនក្នុងសិពលលោកស្តេច inscription ដូច combot បានការប្រកិច្ឆ868ក400នៅទឹកអៃសាននៃទឹកដីថៃទោះបីជាសរសេរជាភាសាខ្មែរនិងសានស្ក្រិតប៉ុតែมันអាចកត់ក្នុងប្រសាអង្គរទីសិលាចារឹកដំបងដំបងក្នុងឆ្នាំ877គឺរៀបប្របាត់អន្តរវរម័នប្រឲមេមរ៉ានៀមថាអ៊ីស្វរលោកសិលាចារឹកទាំងអស់នៅទឹកក្នុងប្រាសាទបាក់កងប្រកូនៅរលូ ក այ មោកស្ដេចអន្តរវរម័នក៏បានបន្សាត់ទុកសិលាច្រឹងនៅតាមនំប៉នផ្សេងៗទៀតដែរនៅជិតរលួសនឹងស៊ីមរិបហើយមានមួយនៅក្នុងបាយយ៉ាងឆ្ងាយទៅទៅខាងតម្ងនៅមួយទៀតឆ្ងាយទៅទៅខាងជើងនៅអូបុនភៀសអេសានប្រទេសថៃគេក៏លើកយកព្រះអង្គមកនេះដូចជាស្ដេចរម័នទី2និងទី3ដែរក្នុងប្រវត្តិសន្តតិវងដែលសរសេរនៅសំ័យកាលក្រោយ អ្នកឯបុននោះអង្អងថាព្រះអង្គដូចនៅក្នុងសេចក្តីបរមាទី2និងទី3របស់ប្រទៀនដីឋានៈជាមន្ត្រីក្នុងបារិបអបស័យឈ្មោះសមាជិកគូសារបស់ពួកគេយ៉ាងណាក៏ដោយសិលាជ្រុកអិនត្រវរមណ្ឌលដ៏សំខាន់ជាងគេគឺសិលាជ្រុកប្រកោនៅរលួសក្នុងឆ្នាំ877ក៏ប៉ុន្តែសិលាជ្រុកទាំងអស់នោះពាក្យច្រើនពុំតបានយកមកបោះពុំឬបោះប្រើនៅឡើយគឺគេគាន់តែបដានដើម្បីយកមកសិក្សាប៉ុណ្ណោះសិលាជ្រុកទាំងនោះមាន K312 K320 គឺជាអត្ថបទយ៉ាងវែង ដោយទៅនឹងសាលាស្រុកបួនអង្គរនីសត្វទី7សាលាជរទាំងអស់នោះផ្ដាំរកគ្នាការប៉ះឆែកឈ្មោះមនុស្សមើលទៅខុសត្រូវសំខាន់សំខាន់ជួនជាស្អីអន្តរប្រមាតតល់ប៉ុន្តែជួនកាលជឿយុវសន្តពងឬក៏មន្ត្រីឆាក់ខ្ពស់ខ្ពស់បន្តបោកគេច្រឡកបញ្ជីឈ្មោះមនុស្សដែលត្រូវបានចាត់តាំងឲ្យធ្វើការនៅកន្លែងមានចំនួនមនុស្សច្រើននីសត្វទី7ជួនពី200ទៅ300ឬដល់500នាក់មានមុខងារខុសខុសគ្នា លំដាប់ឋានៈតំណែងពួកគេដូចនេះក្នុងសតវតី7ដែលដំបូងគឺអ្នកច្រៀងអ្នករាំអ្នកលេងភ្លេងដែលសង្តែទាំងអស់គឺជាស្ត្រីបន្តមកពួកប្រុសប្រុសមួយចំនួនដែលគេហៅថាខ្លាញ់ស្រុកក្នុងបន្តមកមានមនុស្សជាច្រើនដែលគេហៅថាឆ្មាប់ឬពួកអ្នកការពារវត្ថុមានតំណែងដូចជាមាសប្រាក់ព្រះភ្លើងខ្លាញ់ទ្វាក្នុងវត្ថុផ្សេងៗទៀតដែលជាមន្តយល់បានក្នុងក្រុមនោះមានអ្នកក្រង់កំរងផ្កាអ្នកដាំទឹកអ្នកកាន់ឆាត់អ្នកបត់ស្លឹក អ្នកដាំស្រោអ្នកដុតនំអ្នករើសអង្កស្រីចុងភៅពិសេសសម្រាប់ស្ដាច់គ្មានអ្នកដេកស្រប់គ្នាឬអ្នកតបាយរវីឬចំតោកក្នុងស្រាជាប់ទាំងនោះទីខុសពីសតវតី7មុនតពីបញ្ជីឈ្មោះមនុស្សបំប្រៅការក្នុងប្រាសាទឬក្នុងរាជវាំងទាំងនោះមានបញ្ជីឈ្មោះយ៉ាងវែងជាក្រុមនៃពួកអ្នកបំប្រៅនៅតាមវាស្រែមកពីស្រុកផ្សេងៗ ក៏មានលក្ខណៈប្រើសម្រាប់អ្នកបំរើធម្មតាមានលក្ខណៈខុសគ្នាស្ទើរតែទាំងស្រុងពីសាលាច្រកសម័យមុនអង្គរក្នុងសាលាច្រកសម័យមុនអង្គរអ្នកបំរើប្រុសដែលមានឋានៈគេបានហៅថាវរឬកវ៉ាស្រីគេហៅថាកុកក្នុងសាលាច្រកលួងដងបងក្នុងសាលាច្រកអង្គរក្រោយពីក្រោយភៀកច្រើនអ្នកបំរើប្រុសត្រូវបានគេហៅសេហើយអ្នកនៅក្នុងក្រុមពិសេសខ្លះត្រូវបានគេហៅខូឃ្វីលនិងវរិអ្នកបំរើស្រីត្រូវបានគេហៅថាតៃ មានពុពិសេសមួយក្រុមផងដែរនៅក្នុងស្លាចឹងរលួសបានហៅថាតលមិឈ្មោះនេះប្រហែលជាប្រើឈ្មោះទាំងភេទប្រុសនិងស្រីនៅក្នុងនោះដែលពួកគេត្រូវបានហៅថាខ្វៀលក្នុងខោផងដែរពុតមិលោកសិលេសគាត់ថាជាពាក្យខ្មែរប្រែមកពាក្យសំស្ក្រឹតថាဝយធៈក្នុងភាសានៅក្នុងឈ្មោះဝយធៈបរាឲ្យឈ្មោះဝយធៈចិនសរសេរថាតិមូពាក្យនេះគេប្របន្ទះឃើញក្នុងស្លាចឹងដាស់មួយមុនស្លាចឹងរលួសក្នុងឆ្នាំ7 870ព្រហ្មីតិ ហើយកាលមុខនោះគេកម្ rawd ឃើញមានសរៈពាកនេះទៀតណាស់មានតែ4ដងគត់ក្នុងសាលាស្រុកអង្គរទាំងអស់ដែលបង្ហាញថាប្រហែលជាពាកនេះមិនមែនជាពាកដែលចិនប្រែថាជាទីមុខទេមាននៃនិពាកតលមោកឬក៏តលមាក់នៅតែខ្ញុំតន់ដឹងច្បាស់នៅឡើយប៉ុន្តែសាលាស្រុកអង្គរលោះអាចជួយយល់បានឲ្យមានចលកថាតលមាក់គឺជាពូអ្នកបំរើពិសេសមួយក្រុមដែលរួមទាំងអ្នកធ្វើការមុខងារផ្សេងៗផងដូច្នេះតលមាក់ប្រហែលជាមិនមែនជាត្រមាក់ទេ នឹងគ្មានតម្រូវអីជំនួសនឹងវិទ្យាបរៈទេពូអ្នកម្រាប់ពិសេសពីប្រភេទទីក្នុងសាលាជិករលួសគឺខោនិងឃ្វីលពាកខោគេเคยមាននៅក្នុងសាលាជិកចុងសម័យមុនអង្គរបន្ទាប់ពីសាលាជិករលួសគេតែប្រទេសឃើញពាកនេះជារឿយនៅក្នុងសាលាជិកអង្គររហូតដល់ប្រកបកដាសាស្ត្រទី11ក្រៅពីនោះមកក៏មានទៀតណាគ្មាននារាមនៀអាចបញ្ចូលពាកនេះឲ្យខ្ទិជំរុញបានច្បាស់នៅលើទីក្រៅពីថាខោជាមនុស្សប្រុសធ្វើការងារនៅវិលពាកឃ្វីល ក៏កំរောឃើញមានដែរនៅក្នុងសិលាច្រកសម័យមុនអង្គរគេប្រទះឃើញតាពីដងគត់ប៉ុន្តែក្រៅសិលាច្រករលោះពាក្យនេះមានលេខឡាយ៉ាងច្រើនលឺពី190ដងក្នុងសិលាច្រកអង្គរដំបងលោកស្តេចក៏ថាពាក្យខ្វាលដោយទៅនឹងពាក្យខ្មែរសម័យថ្មីថាខ្វាលមានថាខ្វាលស័ព្ទអឺអ្នកកងវិលប៉ុន្តែក្រៅនោះអ្នកប្រិអ្នកស្រីពើសំរុបាននិយាយថាពាក្យនេះមកពីពាក្យភាសាអនឌីាគូបាលសំស្ក្រឹត កវ៉ាលកូអលាវ៉ាលបាក់ក្រិតអ្នកគ្វៀលគូយ៉ាងណាក៏ដូចក្នុងស្លាយឫសរលោះគ្វៀលមួយចំណុះគឺជាអ្នកភ្លីពីអ្នកជាអ្នកបេះផ្កាហើយក្នុងស្លាយឫសល័យអ្នកគ្វៀលមានមុខងារផ្សេងៗដូចជាអ្នកបេះផ្កាអ្នកដាំទឹកអ្នកកាន់ឆាត់អ្នកភ្លេងហើយកੰងារនេះជាធម្មតាគឺធ្វើដោយស្រីដូច្នេះពីបាត់អង្ជឿពាក្យខ្មែរចាស់ថាគ្វៀលដូចនៅពាក្យសម័យខ្មែរថ្មីថាគ្វីល មានពាក្យផ្សេងផ្សេងនិយាយច្រើនទាក់ទងសាលាច្រកអង្គរដែលខុសពីពាក្យមុនសម័យអង្គរហើយខុសពីសាលាច្រកអង្គរពីច្រើនដែរមានសាលាច្រកអង្គរនៅកន្លែងមួយចំនួននៅក្នុងរលួសគឺសាលាច្រកកោះកែនៅទីនោះមានសាលាច្រកស្ដេចប្រមាណទី4ជាច្រើនដែលមានពាក្យផ្លែផ្លែដោយដែលเคยមាននៅសាលាច្រករលួសតាមបញ្ជីឈ្មោះស្រុកផ្សេងផ្សេងរបស់អ្នកបម្រើទាំងនោះយើងអាចបានដឹងថាតាស្ដេចអន្តរបរម័នមានអំណាចគ្រប់គ្រងលើតំបន់ដល់ណាស្រុកដែលគេនិយាយក្នុងសាលាច្រកទាំងនោះរួមមាន 8ប្រមាណជាប្រភេទខេតមយ៉ាដូចជាភិមៈបូរៈអន្តរៈបូរៈហើយសាមបូរៈម៉ាលយាម៉ាលីងស្រេសធៈបូរៈឧដរបូរៈឬក្រណ្ដាក់និងវីក្នុងអត្ថបទឆ្លាក់ច្រកដែលនិយាយបានបោះពុំរួចហើយការពីរសម័យកាលមុនដូចគ្នានោះអូខេ713បានឲ្យយើងដឹងថាស្ដេចអន្តរៈបូររម័នបានត្រួតត្រាប្រមាណ2បន្តើមគឺជើងដរាញនិងជើងមុននោះ នៅតំបន់ភាគខាងជើងក្នុងភូមិពីជាប់ដូច្នេះពេលយើងចាំបានថាប្របាតអន្តរវរម័នត្រូវប៉ះត្រូវបានគេស្គាល់ដែរក្នុងសិលាច្រឹកឧប្បលនៅភ្នំបាយ៉ងយើងអាចមើលឃើញថាតំបន់ក្នុងប្រទេសកម្ពុជាភាគច្រើនបានបង្រួមបង្រួមរួចទៅហើយឬមួយចំនួនតូចក៏មានកាត់ឡើងក៏មានលึกឡើងក្នុងសិលាច្រឹកប្របាតអន្តរវរម័នដែរអព្ភិត្រមក្នុងចិត្តជំនួយសម្ភុបបរៈរឿងនេះ គមទ្រគមនិតថាដេចៃវរ្ម័នទី2បានបង្រួបបង្រួមរង្វាន់នេះជាមួយទឹកដីព្រះអង្គគឺប្រហែលជាការរៀបអភិស័យសំណង់សាពតិកម្មរបស់របស់ព្រះបាទអន្តរវរ្ម័នព្រះបាទអន្តរវរ្ម័នបានស្ថាបនាប្រាសាទធំជាងគេពីរនៅរលោះគឺប្រាសាទបាកងក្នុងប្រះគូបាកងជាប្រាសាទគန္ដាររបស់ព្រះអង្គជាកន្លែងអតិទិដ្ឋព្រះសិវៈឬសិវៈលំមានឈ្មោះថាអន្តរេសវរៈជាការរួមបញ្ចូលឈ្មោះព្រះសិវៈ ឥសរៈជាមួយនឹងព្រះនាមព្រះអង្គអធិទេពអិនត្រៈស្វរៈមិនមានជាកំរងតេងជុកដោះរីកទីទោះបីជាសិភើប្រវត្តិសាស្ត្រចាស់ចាស់ខ្លះយល់ថាដូច្នេះក៏ដោយប្រសាទរេកូសង់ឡើងដើម្បីឧទ្ទិសដល់បុព្វការីជនរបស់ស្ដេចអិនត្រៈវរម័នប្រសាទនេះមានទូបំ6ចែកជា2ជួរទូបំផ្ដានៅជួរទី1ឧទ្ទិសដល់បរមេស្វរៈជ័យវរម័នទី2ហើយទូបំសងខាងទាំងនោះឧទ្ទិសដល់3ដារបស់ប្រជាបាទអិនត្រៈវរម័ននិងអព្រះអាយកោខាមេដារបស់ព្រះអង្គ ឯទូពំនៅជួសទី2ឧទិស15 50របស់ព្រះអង្គ។ទាំង3អង្គនៅជួសទី1សាលាច្រកព្រះគូមួយចំនួនចាររកដៅរយៈជងសັ້ນនៅពងហើយនេះយើងអាចស្គាល់ឈ្មោះមួយចំនួនរួមទាំងបត្រត្រីរបស់ជ័យរ៉ូម៉ានទី2ផងដែរដែលគេពុំឃើញមាននៅលើសាលាច្រកផ្សេងទៀត។តទៅជាមួយនឹងផានទីខ្ញុំសូម skip ចោលការបកស្រាយ។ ក្រភិប្រាសាទពីរនេះសាលាជ្រឹកបានឲ្យយុគនោះទីថាស្ដេចអិនត្រវរ្ម័នបានលើកបារាយមួយនៅខាងជើងប្រាសាទដែលគេឲ្យឈ្មោះថាអិនត្រតដាប៉ុន្តែលោកឌូម៉ាសៃបានគិតថាផ្នែកដំបូងនៃបារាយនេះលើកដោយព្រះបាទជ័យវរ្ម័នទី2ព្រះបាទយុសោវរ្ម័ន ប្រាសាទលល័យនៅនៅបន្ទូលស្ថិតចំកណ្ដាលបរៃអន្តរដដាមានទូប៉ម4ស្ថាបនារដោយស្តេចយូសោវរម័ងដែលត្រង់ជាបុត្រារបស់ស្តេចអន្តរវរម័ងដើម្បីឧទ្ទិសដល់មាតាបីដាព្រះអង្គនិងព្រះអយជការអយជការខាងមាតារបស់ព្រះអង្គមានសិលាចារឹកជាភាសខ្មែរយ៉ាងច្រើនផងដែរសិលាចារឹកដល់ស្តេចយូសោវរម័ងដែលបានពុំទាន់យកនៅរបស់ពុំនៅឡើយសិលាចារឹកនោះដូចគ្នាយ៉ាងខ្លាំងទៅនឹងសិលាចារឹកបីដាព្រះអង្គគឺប្របានអន្តរវរម័ងនៅប្រាសាទប្រេះគូសិលាចារឹកទាំងនោះបានដល់ការបាក់ឆេបឆ្នាំ893 រៀបរាប់២ឆ្នាំ889ដែលប្រាប់បាទយុសោរមនឡង្កងរិព្រះបាទយុសោរមនក៏បានបន្សល់ទុកសារជឿច្រើនទៀតដែរព្រះអង្គបានផារិទ្ធនីពីររលោះមកកាន់តំបន់អង្គរបច្ចុប្បន្នព្រះអង្គបានដាក់ឈ្មោះទីក្រុងថ្មីរបស់ព្រះអង្គថាយុសោទរៈបរៈហើយឈ្មោះនេះទៅបានគេប្រាជ្ញចិះផ្លូវការរហូតដល់ចុងសម័យអង្គរទីតាំងកណ្ដាលនៃទីក្រុងអង្គរព្រះអង្គគឺនៅលើភ្នំមួយដែលបច្ចុប្បន្នគេហៅថាភ្នំបាក់ខៃភ្នំទីក្រុងនេះពອດជំនួយតដល់ចਿੰចឹង4គ្រុ បុណ្យជ្រងធំជាងទីក្រុងអង្គរចុងក្រោយរយៈគ្រងសត្វថៃនេះសូមមើលផែនទីអាចទិតនៅលើភ្នំមកខែងជាសេវតលង្កដែលគេឲ្យឈ្មោះថាយុសសៅតារ៉េសវរៈដែលអង្គរបានស្ថាបនាប្រាសាទនៅលើភ្នំបោកនិងភ្នំក្រំដែលស្និទ្ធខាងជើងនឹងខាត្បូងភ្នំមកខែងតាមសិលាច្រកប្របាទជ័យសៅរ៉ូម៉ានក៏បានលូកបរៃនៅខាងកាត់អង្គរដែរដែលបច្ចុប្បន្ននេះរីស្មូតអស់ហើយប៉ុន្តែ ਲੋ កដូម៉ាសីបាននិយាយថាបរៃនេះចាប់ផ្ដើមលូកដោយប្របាទអិនត្រវងរ៉ូម៉ាន ឯលិឆ្លាចរឹករបស់ព្រះអង្គព្រះអង្គក៏បានស្ថាបនាសំណង់ព្រះសាសនាជាច្រើននៅតាមបរអង្គសម្រាប់ពុទ្ធអ្នកកាន់លទ្ធិសាសនាផ្សេងៗដូចជាព្រះអីសូព្រះនរាយនិងប្រហែលជាមានព្រះពុទ្ធសាសនាដែរប្រសាទធំធំពីរទៀតចងាយឆ្ងាយពីឆ្ងាយពីអង្គរបានតាមប្រាសាទស្ថាបនាដោយព្រះបាទយសោរមបានគឺនៅប្រាសាទព្រះវិហារសិក្ខារីស្វរៈនិងនៅភ្នំសន្តោសីបៈបុរៈឆ្លាជរឹកមួយក្រុមដែល មួយក្រុមដែលល្បីរបស់ប្របាទយុសោរវរមន្ដដែលគេហៅថាឌីក្រាហ្វីជាស្លាជ្រឹកអសោពីរបែបជាភាសាសំស្ក្រឹតនិងសេចរឿងដូចគ្នាតែបែបអសោហោះគ្នាមានអសោនៅសងខាងនេះទាំងស្លាចរិយ៍ចំណុចតែមួយគុតដែលខុសគ្នារឿងអត្ថបទចង់ពីរនេះគឺឈ្មោះទីកន្លែងមកខាងសរសេរជាអសោសម័យអង្គរធម្មតាមកខាងទីសរសេរជាអសោឌីខាងជើងមួយប្រភេទដែលគេហៅថាអ្នកកេរី គេមិនដឹងអំពីហេតុផលនៃការសិបបែបនេះទេសិលាច្រឹកនោះចំនួន14ផ្ទាំងជាអត្តបទដូចនេះត្រូវបានប្រទេសឃើញឲ្យលោកសេដេសចងក្រងសិលាតាមលំដាប់អសឆ្លាច្រឹកនោះមាន2នៅខេត្តកម្ពូត2នៅព្រៃវែង3នៅកំពង់ចាម1នៅបាត់ដំបង2នៅសៀមរាប1នៅកំពង់ធំ2នៅខេត្តត្បូងឡាវជិតវត្តភូនិងមួយទៀតនៅជិតប្រជិនបរិយប្រទេសថៃជិតព្រំដែនប្រទេសកម្ពុជាប្របានជូសវរម័នចារសិលាច្រឹកបែបនេះសរុបទាំងអស់មានចំនួនប្រហែល100ប៉ុន្តែចំនួនក្រៅ ជាបុងក្រៅពីលើនេះគេពុំបានប្រ tect ឃើញទេស្លាយច្រឹងទាំងអស់នោះជាជា្បាប់សម្រាប់គ្រប់គ្រងសំណងសាសនាដែលសាងឡើងនៅកន្លែងដែលគេប្រ tect ឃើញស្លាយច្រឹកទាំងនោះស្លាយច្រឹកអសងពីបែបនេះមាន K42 45 47 57 95 101 110 223 39 39 323 436 362 1005 សាលាច្រកប្របាទអន្តរវរមន្ឃភិសានក្នុងសាលាច្រកប្របាទយុសោរវរមន្ដទាំងអស់ជាសាលាច្រកស្ដាច់គឺស្ដាច់ជាអ្នកតតែងឬក៏តែងតាំងឬក៏ចារនោះដោយមានអ្នកឋានៈក្នុងខ្ពស់ក្នុងប្រសាទជាស្ដាច់លក្ខណៈបែបនេះខុសគ្នាយ៉ាងខ្លាំងកាលពីសតវតីទី7ដល់ពេលនោះសាលាច្រកជាច្រើនចារដោយមន្ត្រីមិនមែនទៅស្ដាច់ក្រោយរៀបប្របាទយុសោរវរមន្ដយើងឃើញថាមន្ត្រីដែលមិនមានចុះខ្សែសាលាស្ដាច់ចាប់ដើមចារសាលាច្រកម្ដងទៀត នេះជាផតាំងនៃការប្រកួតប្រជែងដែលបង្កឲ្យមានការសង្គ្រាមដែលបង្កឲ្យមានសង្គ្រាមក្នុងរាជព្រះបាទសូរ្យវរ្ម័នទី1ពីឆ្នាំ1002ដល់1006ប្រវត្តិសាវតារសន្តតិវងផ្ទះស្ដេចអិនត្រវរ្ម័ននិងយសោវរ្ម័នបានបញ្ជីប្រវត្តិសាវតារក្នុងព្រះអង្គក្នុងសាលាចុកយ៉ាងវែងបញ្ជីសាវតារសំខាន់មួយទៀតសសិលឡើងក្រោយនោះដែរស្ដេចរាជិន្ទរវរ្ម័នប្រវត្តិស័ក្តិនៅតាមដង អោយើងនៅព្រះនាមបព្វកបរុសរាជវងដែលពំតៈដែលពុំផ្ទះឃើញមានទេនៅក្នុងសារៈជុកសម័យមុនអង្គប្រហេជាព្រះនាមស្ដាច់ទាំងនោះមិនពិតទីព្រះបาลយុសោសវរម័នមានព្រះបន្ទូលថាបព្វកបរុសព្រះអង្គបើសូត្រ២គូសាររាជវងចំណាស់នៃយុធៈបរៈសំភុបរៈនិងអន្តបរៈរឿងនេះស្រាប់ទៅក្នុងកំណត់ហេតុអំពីព្រះបាទជីសវរម័នទី2ដែលថាព្រះអង្គបានចាប់ផ្ដើមសកម្មភាព២ត្បូង ពីការត្បងចិត្តវិយធៈបរៈក្រៅមកបានរួមរំទឹកដីព្រះអង្គជាមួយសំភុខបរៈដែលបាននាំយកគ្រួសារសំខាន់មួយពីអនន្តបរៈដែលបានឡើងទៅជាអ្នកគំត្រួតរបស់ព្រះអង្គយ៉ាងសំខាន់ក្នុងបានធ្វើជាបុគ្គលចិត្តរបស់ក្រុមងតេងជកដរិលោកសុដេសក្នុងប្រវត្តិទូលផ្សេងទៀតគាត់ថាបពែបរោះនៅវិយធៈបរៈដែលប្របាក់យុសោវរម័នហៅថាអធិរេជគឺជាស្ដេចភូណប៉ុន្តែខ្ញុំគាត់ថាវិយធៈ បុរៈសំខាន់ចំពោះស្ដេចអង្គរដំបងព្រោះនៅទីនោះគឺជាទឹកដូចកំណាររបស់ប្របាទជ័យវរម័នទី2សំដាប់ពីពងប្របាទអិនត្រវរម័នឆ្នាំ877 886 889យុសសាវរម័ន889ដល់915និងរាជជិនត្រវរម័ន9244ដល់968 ចាក់ពលមាណនេះបានបានសង់ទុកប្រវត្តិសាស្ត្រប្រវត្តិសព្ទសារបស់ចងដែលជាបញ្ជីប្រាណនាមបព៌ររបស់ព្រះអង្គហើយប្របបតូរ ਸਮ ័យថ្មីដូចជាលោកសដេះនិងពីរេដូផងបានដាក់បញ្ចូលសព្ទសាទាំងបីនេះរួមគ្នាមកក៏ដើម្បីបង្កើតជាតារាងថ្មីមួយនៅក្នុងដំណងរវាងស្ដេចមុនមុនស្ដេចមុនអង្គរនិងស្ដេចអង្គរទាំងអស់ក៏ប៉ុន្តែសេចក្ដីឬមួយចំនួនក្នុងបញ្ជីសព្ទសាទាំងនោះមិនស៊ីគ្នាទាំងសិលាចារឹកផ្សេងៗទីទេបព៌រខ្លះក្នុងបញ្ជីជាអតីតទេឬជាឈ្មោះ រឿងប្រេងមកពីឥណ្ឌាដូចនេះគេបានពួកគេមិនមែនជាមនុស្សពុទ្ធនៅកម្ពុជាទេប្រហែលស្អិតទាំងនោះនិយាយបំភ្លឺអំពីលក្ខណៈសំខាន់នៃបົບរបស់ព្រះអង្គផ្ទាល់ដើម្បីជាហេតុផលនយោបាយនៃរាជរបស់ព្រះអង្គខ្ញុំនឹងធ្វើការវិភាគរឿងមួយចំនួនក្នុងបញ្ជីសន្តតិវងទាំងនោះដំបូងខ្ញុំត្រូវមើលបញ្ជីសន្តតិវងទាំងនោះម្ដងមួយម្ដងមួយដេចដូចពីគ្នាសព្ទាងីជាងគេគឺរបស់ព្រះបាទអន្តរវរម័ន ដែលក៏តៃចារឹកព្រះនីមេដានិងបៃដាព្រះអង្គព្រះអាយជកោខាងមេដារបស់ព្រះអង្គនិងព្រះអាយជកោខាងមេដារបស់មេដាព្រះអង្គដូចក្នុងតារាងខាងក្រោមតាមលំដាប់តារាងរបស់បាទអិនត្រវរម័នបានអានថាមេដាបៃដាព្រះអង្គមានអំណាចមានអំណាចផ្ទាល់របស់ទងនៅកន្លែងណាមួយហើយមេដាព្រះអង្គមានខ្សែស្រឡាយពីសេចក្ដី ព្រះបាទយសោវរម័នជាបុត្រចៅរបស់ព្រះបាទអន្តរវរម័នបានកត់ត្រាប្រវត្តិសាស្ត្រដោយបេតាព្រះអង្គដែលគ្រាន់តែបានតាមទំណងជាមួយស្ដេចជ័យវរម័នទី2និងជ័យវរម័នទី3ដែលមានបញ្ចូលថាដែលមានបញ្ទូលថាត្រង់រុត្រវរម័នជាព្រះរាមរបស់ព្រះអាយចកោព្រះបាទជ័យវរម័នទី3គឺថាអណុស្រ័យរបស់ស្ដេចរុត្រវរម័នជាមេដាយរបស់មហេសីស្ដេចជ័យវរម័នទី2ដល់ជីមេដារបស់ជ័យវរម័នទី3ដោយក្នុងតារាងខាងក្រោម តាមប្រាំនេះព្រះបាទអិនត្រវរ្ម័ននិងជេវរ្ម័នទី3គឺជាបងប្អូនជាដូនមួយក្នុងចំណងតែមួយជាមួយគ្នាព្រោះបៃតារបស់ព្រះបាទអិនត្រវរ្ម័ននិងមាតារបស់ព្រះបាទជេវរ្ម័នទី3ជាបងប្អូនគ្នាមាតារបស់ព្រះបាទយុសាវរ្ម័នជាមហេសីរបស់ស្ដេចអិនត្រវរ្ម័នព្រះនាមអិនត្រទេវីព្រះបាទយុសាវរ្ម័នបានបង្កើតម ஞ்சி សន្តិទេវងព្រះនាងយ៉ាងវែងអីចឹងនេះស្ដេចទាំងនេះមានព្រះនាមជាមនុស្សពុទ្ធ គង់នៅក្នុងប្រទេសកម្ពុជាលើកលែងតែអកាសច័កសតស្ច័កនិងយុសោម addAttribute ដែលជាឈ្មោះក្នុងរឿងព្រេងឥណ្ឌាគួរអាចបរំយ៉ាងខ្លាំងដែលស្ដេចយុសោវរម័នធៀបបងកើតចំណែកដំណងជាមួយវិធិយធិបុរៈដែលជាដែលអ្នកប្រវត្តិវិទូជាច្រើនបកស្រាយថាហ្វូណានហើយព្រះអង្គក៏បានបងកើតចំណែកដំណងជាមួយកលាយផ្សេងទៀតដែលមានឈ្មោះថាអនន្តបុរៈដែលគេបានស្គាល់តាំងនៅក្នុងសរស័យសម័យមុនអង្គរបញ្ជីសន្តតិពងស្ដេច រាជចេនត្រវរ្ម័នមានការខុសគ្នាច្រើនព្រះអង្គបានចាប់ដល់ពីរំលងភ្នាក់មកពីអនន្តបុរៈដែលមានឈ្មោះថាបាបាឡាទឹករយៈចំណុចសំខាន់សំខាន់ខ្លះខុសគ្នានៅតារាងទី3នេះគឺ1ឈ្មោះខ្លះមកពីរឿងទេវកថានីដូចជាវិសារុប Saraswati Herk the Veda Vatai បានមិនបញ្ជីឈ្មោះបុព្វបារររបស់ស្ដេចរាជិនត្រវរ្ម័នឬជាមនុស្សកម្ពុជាពិតប្រកបទី2នរោត្តីត្រវរ្ម័នជាបេតារបស់បូស្ការៈប៉ុន្តែបញ្ជីសំដៅទៅវង្សរបស់ប្របាទអិនត្រវរ្ម័ននិងយុសាវរ្ម័នពុំមានខ្សែត្រឡាយជាប់ទៅតុងនិងរីកជាប់ទៅតុងរវាងពីរប្រអង្គនោះទេហើយនរោត្តិនត្រវរ្ម័នជារាជចម្ពុងក្មេងជាងគេក្មេងជាងបូស្ការៈមួយចំណែក ជាមន្តគួននិយាយថាមនុស្សពីរនាក់ឈ្មោះនរោត្តមរតនត្រវរ្ម័នដែលយើងឃើញនៅក្នុងការសរសេររបស់លោកសិដិនឹងដោយបងតីបញ្ជីទាំងនោះមានឈ្មោះនរោត្តមរតនត្រវរ្ម័នតែមួយទេប៉ុន្តែប្រ Ã ងផ្សេងគាត់ lain ផ្សេងគ្នានេះបង្ហាញថាស្ដេចអង្គរទាំងនោះបានពង្រីបញ្ជីសាវរៈសន្តិយងក្នុងដើម្បីធ្វើឲ្យបព្វបារោសរបស់ប្រ Ã ងល្អជាងបព្វបារោសស្ដេចផ្សេងទៀតតែព្រៃខ្លះមិនពិតទេនៅក្នុងអត្ថបទរបស់គាត់អំពី la dissolution do អូខេសូមសង្ខេបតែម្ដងទេលោកដូចផងបានគិតថាខ្សែមកបែកបរោះនេះមួយមួយជាអ្នកដឹកនាំอาณาจักรផ្សេងគ្នានៅពេលอาณาจักรខ្មែរបានបែកបាក់នីស័ន្ទវទី8បន្តលើរជ្ជកាល2ដូចតែចិននិយាយនោះលោកដូចផងបានគិតថាอาณาจักรតូចៗ5 6ទៀតប៉ុន្តែទゥជាយ៉ាងណាគាត់គំរងគាត់គំរងពីទីតាំងอาณาจักรទាំងនោះក្រៅពីភិភៈបរៈដែលបានគ្រប់គ្រងដោយបុព្វកបរៈរបស់រសាឬចិនត្រៈវរមន្ដនឹងសភុបរៈ ដូចនេះហើយគាត់គិតថាមានអណាចក្របិដិល័យមួយក្រោមការគ្រប់គ្រងរបស់រាជ្យចិន្ត្រៈលក្ខមីសំតោសនៅរាជ្យចិន្ត្រៈលក្ខមីនឹងនឹងរាជបដិវរម័នដែលជាប្រយាយកោនឹងអាយិការបស់ព្រះនាងអន្តរទេវីមហាសិ័យរបស់ស្ដេចអន្តរវរម័នអណាចក្រមួយទៀតដែរលោកដូចបងបានគិតថាជាសំភូមិបរៈគ្រប់គ្រងដោយនៅរបតិន្ត្រៈទេវីនឹងរាជចិន្ត្រៈទី1 នឹងอาณาจักรទី3ជារបស់មិទ្ធាបៃតារបស់ស្ដេចអិនត្រវរម័នក្នុងព្រះអាយកោច្រងព្រះនាមរបអូខេខ្ញុំទុកឲ្យអ្នកទាំងអស់គ្នាអានដូចខ្លួនឯងខ្ញុំប្រហែលអានមែនតែនរបតិវីរិនត្រវរម័នរបរបតិវិនត្រាទេវីនឹងរតរវរម័នបាញ់ថាមួយដែលមានក្នុងមកជីសន្តៈទេវងទាំងនោះគឺព្រះនាម យ៉ាងនោះភៀកចាននៅមុនសម័យអង្គរពុំដែរប្រទេសឃើញមានក្នុងសិលាយុគសម័យមុនអង្គរទីឯព្រះនាមស្ដេចពុតមុនសម័យអង្គរដែលគេស្គាល់តាមរយៈសិលាឆ្លាក់នីយសាសនាវទី7នោះក៏ពុំដែរប្រទេសឃើញមានក្រុមអជិសន្តៈទីវងដែរខ្ញុំអានបញ្ជូលពីខាងលើរួចហើយថាភិយវៈបូរៈมันអាចទៅយកបានអំណាចដាច់ដライមួយក្រោយរជ្ជកាលប្របាជជវរមន្តីទី2ទីភិយវៈបូរៈនៅជិតអេសាមបូរៈมันមិនជាជានដែរខាងជើងដងរែកទី នៃក្នុងបញ្ជាសន្តិវង្សរាជចិនត្របរម័នមិនត្រូវបានយកជាការទេសម្រាប់ក្នុងមួយដល់ចំពោះតាំងភពៈបរៈគឺ K 556ក៏បានបង្ហាញពីរាជវង្សអិនត្របរម័នផងដែរដូចខាងក្រោមនេះតារាងនេះបានបង្ហាញដល់ថាមានដើម្បីដែរក្នុងប្រែអាយកោអាយការបស់ស្ដេចអិនត្របរម័នមិនមែនជាអ្នកដឹកនាំអំណាចរបស់ពួកគេឲ្យផ្ដាល់ទេ ជាការពិតពួកគេពុំមានឈ្មោះដូចព្រះមហាសតនតែសោះមានតាមបៃដល់ព្រះអង្គទំនងជាមានទួនាទីជា ಮಂತ್ರಿ សាមគ្គីហើយមិនចាំបាច់រៀបរាប់ឈ្មោះនៅទីនោះទេដូចនេះដែកអន្តរវរ្ម័នមានខ្សែស្រឡាយមកពី ಮಂತ್ರಿ ដែកបំរងការជាមួយព្រះបាក់ជេវរ្ម័នទី2ហើយព្រះអង្គមានមហាសេដ្ឋីជាព្រះរិន្នតាស្រីរបស់ស្ដេចជេវរ្ម័នទី2ហេតុនេះ ពីមានការនយោបាយបំភ្លឺនៅក្នុងសាលាស្រុកសៅដាសន្តតិវងហើយជាការរល្អបំផុតដែលទទួលយកថានៅសតវត្សរ៍ទី8មានចំណាពីរប្រភេទសំខាន់បំណោះគឺតំបន់កណ្ដាលអង្គរបរិយសមូប្រៃគុកតំបន់អង្គរក្នុងការគ្រប់គ្រងរបស់ស្ដេចជ័យបរម័នទី1ពលាជ័យទេវីនិងស្ដេចអេស្នងរៀបបន្តពីពួកទ្រង់និងសំពុខបរៈប្រាក់បាត់ជ័យបរម័នទី2ចេញពីតំបន់ទី3មួយទៀតនៅភូមិអាគនេប្រហែលជាយុធថាបរៈ ដបងព្រះអង្គបានខ្ចប់ទឹកដីព្រះអង្គជាមួយសម្ភុបបរៈបន្តមកកាន់កំពនំបានកណ្ដាភវេបុរៈរួចឆ្លាក់ទៅដំរန်អង្គរបញ្ហាភវេបុរៈនេះគឺជាបញ្ហាប្រវត្តិសាស្ត្រមួយសម្រាប់សម័យអន្តរការលហូណានជាណារក្នុងគំណាតអង្គរនីសតវតីទី9និងសតវតីទី10 ប្របបិទូទាំងឡាយមានគឺមកខខគ្នាអំពីភវេបុរៈនៅក្នុងសិភើឡូសដេសនិងក្នុងការសិក្សារបស់លោកពីរ៉េដោយប៉ងបាននិយាយថាភវេបុរៈនៅខាងជើងវត្តភੂនៅនៅខាងជើងភ្នំដងរែកគឺស្ននៅពីខាងត្បូងឡើយនៅភេអេសានប្រទេសថៃត្បិតគេកត់ថាភវេបុរៈគឺសំដៅទៅលើប្រាសាទទៅលើប្របាទភវេវរមន្ទីមួយហើយពួកគាត់ជឿទៀតថាប្របាទភវេវរមន្ទីមួយគឺជាស្ដេចជិលាដែលនៅពីខាងជើងឆ្ងាយមុនពេលជិលាឆ្លងពីភ្នំពូនអ ក្រមងសិពផលុកស្តេះក្នុងឆ្នាំ1964បាននិយាយថាភេវៈបូរៈស្នើអំពេញរលុបມັນឆ្ឆាយប្រហែល2សម្បូរព្រៃគុកមុនដងពួកគាត់បានគិតថាភេវៈបូរៈនៅឆ្ឆាយពីអង្គរជារដ្ឋអង់គរមួយរហូតដល់រាជការប្របាត់រិជិនត្រវរម័លដែលជាស្ដេចភេវៈបូរៈបានមុនរួមភេវៈបូរៈជាមួយប្រអង្គរហើយលោកខ្លូនសាក់បានគិតថាភេវៈបូរៈជាឈ្មោះសម្បូរព្រៃគុកប៉ុន្តែគាត់នៅតែគិតថាទីនោះជារដ្ឋអង់គរមួយរហូតដល់រាជ របស់ប្របាត្ររេជិនត្រវរម័នខ្ញុំយល់ស្របជាមួយនឹងកំណត់របស់លោកសាក់ដែលថាសម្បូរពលង្គមានឈ្មោះថាភវេបុរៈក្នុងរេជបត្រារបស់ប្រាបរបស់ប្របាត្រអេសានវរម័នគឺប្របាត្រភវេរម័នទី2និងក្រោយពីដែរកន្លែងនោះមានឈ្មោះថាអេសានបុរៈក្នុងរេជប្របាត្រអេសានវរម័ន ក៏តាំងមួយចំនួនដែលមាននៅក្នុងសិលាច្រឹក K162 នេះសតវតី10បារ៉ូកនៅជិតសមបូប្រៃគុកដែលក្នុងនោះរួមមានកំណត់1ពីសតវតី8ដោយនយាយថាស្ដេច3អង្គប្រនាមអត្តិតសៅរីដឺបរៈនេះក្រោយមកសិលាច្រឹកស្ដុកក៏ធំនយាយថាព្រះសត្តាចារសិលាច្រឹកនេះមកពីអនុត្តបុរៈហើយក្រុងហើយវៈបរៈបានប្រទានដល់ពួកគេនៅអនុត្តបុរៈទៅនៅអន្តរបុរៈ សិលាជ្រឹបក៏ធុំក៏បានបញ្បង្ហាញទឹកតាំងដែលថាជាព្រះរមន្តីទី2បានកាន់កាប់ភេវៈបុរៈហើយនៅពេលនោះគ្រូសាស្ត្រស្ដុកក៏ធុំបានភ្ជាប់ដំណ្នាក់ទំនងជាមួយព្រះអង្គហើយហេតុអ្វីបានជាប្រវត្តិវិទូមមុនៗគិតថាភេវៈបុរៈស្ថិតនៅឡាវឬនៅខាងជើងភ្នំដងរែកហើយហេតុអ្វីបានជាលោកស័ក្តិគិតថាភេវៈបុរៈជាអាណាចក្រអិក ريك មួយនៅប្រហែលឆ្នាំ964ឬនេះតាក់ទៅនឹងសិលាជ្រឹកដងរែកចុង ចងសតវតី6ដោយខ្ញុំបានរៀបរាប់រួចហើយក្នុងមេរៀនមុនអំពីស្ពូនដល់សាលាច្រិកនោះបានបង្ហាញឲ្យដឹងអំពីដំណាក់ដំណងព្រះសាសនាដោយបានបង្ហាញក្នុងតារាងខាងក្រោមម្យ៉ាងទៀតដោយសារសាលាច្រិកខេ53បង្ហាញពីបញ្ជីស្ដេចរតនវរមន្ដភិវៈវរមន្ដទី1ដែលមានចន្លោះពេលវេលារវាងព្រះអង្គនោះខ្ញុំគិតថាសារពភូមទីនោះគឺជាស្ដេចរតនវរមន្ដហើយភិវៈវរមន្ដទី1គឺជាបរិយាចនតារបស់ព្រះអង្គ ដោយសាររបាយការណ៍ចិនថាចេនឡាវីភូណនទើបធ្វើឲ្យអ្នកប្រវត្តិទូដម្ងួតថាសិលាជរតៀងនោះលើកឡើងអំពីស្ដេចចិនឡាមុនពេលដែលពួកគេវីលោកភូណនហើយចិនឡាពេលនោះប្រកាសជាស្ថិតនៅខាងជើងភូមិដងរែកហេតុនេះហើយបានជាកំណត់ឲ្យឆ្នាំ1964លោកស្ដេចនៅប្រវត្តិវិទូផ្សេងៗទៀតនិយាយថាភវេបុរៈទីក្រុងឬប្រទេសរបស់ស្ដេចភវេបុរបានប្រកាសជាស្ថិតនៅឡើយ ក៏ប៉ុន្តែដោយសារសាលាជ្រឹក K53 បានបង្ហាញថាស្ដេចភិវៈវរម័នទី1ស្នងដោយស្នងស្ដេចភូននរត្រៈវរម័នក្នុងថាព្រះសាមន្ត្រីដណ្ដើមបាបភ្នំបានបំរើស្ដេចទាំងពីរព្រះអង្គមានការពន្យល់បកស្រាយថ្មីមួយក្នុងអតិបត្តិលោកស័កលេខភេខ្មែរអង្គរដែលខ្ញុំបានគ្រប់ត្រួតលើសាលាជ្រឹកនៅលើនៅភូមិខាងជើងស្ដេចភិវៈវរម័ននិងមហេនត្រៈវរម័នបង្ហាញពីដំណើរឈ្មោះទិសខាងជើងដើម្បីមក ដំណើការកាន់កាប់ដំបន់ថ្មីថ្មីនៅពេលដែលព្រិនិច្ចកម្មសម្បត្តិពួនអំធ្លាក់ចុះបន្តមកស្ដេចមហិនត្រៈនិងភពវៈវរម័នបានបោះទីតាំងនៅតាមបណ្ដងខန်းជើងកម្ពុជាដែលបច្ចុប្បន្ននៅម្ដុំក្រចេះនិងប្រហែលជាម្ដុំជិតសម្បូព្រៃគុកអេលនីយើងធ្វើការប្រៀបធៀបសៀវភៅរដ្ឋាសាស្ត្រ២របស់លោកស៊ដេសនិងអត្ថបទរបស់លោកឌុយប៉ងអំពី la discussion ដោយចេនឡាអំពីភពវៈវរម័ន សិភើរបស់លោកសិដិះក្នុងឆ្នាំ1948និង1964សម្រងពីទំព័រសិភើរបស់លោកសិដិះឆ្នាំ1948និងសិដិះឆ្នាំ1964ខណ្ឌផ្ដាច់ឯកសញ្ញា/ 116ភវៈវរម័នជាស្ដេចមួយអង្គនៃរាជវង្សភូណនក្នុងបានក្រុងរាជជាស្ដេចចិនឡើងបានរៀបអបស័យជាមួយក្រសត្រីចិនឡើងមួយអង្គ 128ភេវៈវរម័នជាស្ដេចនៃរាជវងភូននសារិទ្ធនៃភេវៈបុរៈដែលប្រកាសជាស្ថិតនៅខាងត្រះខាងជើងតលេសាបដូចនេះនៅទំព័រ118យើងพบដឹងថារិទ្ធនីភេវៈបុរៈបុរៈរបស់ស្ដេចភេវៈវរម័នមានទីតាំងនៅកន្លែងណាទេប៉ុន្តែឈ្មោះនេះហាក់ចងនយោបាយទឹកដីចີນាបុរាណជាពិសេសគឺចີນាដីគោកនីសតវតី8នៅទំព័រ131ទីក្រុងភេវៈបុរៈ ដែលឈ្មោះនេះហាក់ដូចជាចង់និយាយពីចេឡាគោកកាលពីសម័យបុរាណប្រកបជាស្ថិតនៅតាមដងទន្លេ37ស្ថានីយ៍បុរាណនេះអង្គររលំមានចម្ងាយប្រហែល30គីឡូផ្នែកពីរជាប់កំពង់ធំនៅទំព័រ115 161ចេឡាគោកប្រហែលជាទឹកដីតែមួយជាមួយនឹងភេវៈបុរាណនៅនៅទំព័រ177ចេឡាគោកប្រហែលជាដូចគ្នានឹងចេឡាដីចេឡាទឹកដីចេឡាដៅ នៅទំព័រ196បេដារបស់រាជ្យចិន្ត្រៈវរ្ម័នព្រានិមមហេន្ត្រៈវរ្ម័នអង្គរនីសន្តបតិ១0ប្រ Ã ងជិវអេត្រេនៅភែបបុរៈដែលជាមួយឆាប់ម្ដងកណ្ដាលចិនឡា២បរាណមួយផ្នែកនៅមិនតាននៃឯការីក្រោយការជូទីវងកុលរបស់ប្រម័នជ័យវរ្ម័នទី1នៅទំព័រ215ដូចគ្នានៅទំព័រ197រាជ្យចិន្ត្រៈវរ្ម័នស្នងរី២បេដាប្រ Ã ងនៅភែបបុរៈនៅទំព័រ215ដូចគ្នា តើទៅក្នុងអត្ថបទរបស់លោកឌុយប៉ងនៅទំព័រទី30បន្តពីមានការបាយបាក់នៅសតវតីទី8ពុរៈបុរាជជិតដេចដាច់ដាច់1ប្រហែលមួយពីរបំ1តាមួយជាមួយគ្នាជាលាដំបងហើយក៏ដូចគ្នាជាលាដេចគុកដែររួចក៏បានបដាក់ពីនំបញ្ញត្តកម្ពុជាដីទៀតដែលរួមទាំងសម្ភុពបុរៈផងនៅទំព័រ336 37 39រៀលជាត្រៈវរម័ននៅអង្គរនេះសតវតីទី10ក្នុងប يدا ប្រអងព្រះនាមមហេនត្រវរម័នជាស្តេចនៃភពបុរា វេវរៈនេះគឺជាតង្ដីរបស់ស្តេចភិវៈវរម័នទី1សិទ្ធនៅភាគខាងជើងនៅកំពតទី45សិលាជោគព្រះខ័ណ្ឌនឹងតាមប្រំនិយាយថាភិវៈវរៈគឺជាទីតាំងរិជ្ជវង្សរបស់ស្តេចភិវៈវរម័នឈ្មោះភិវៈវរៈនេះនៅរកសារទុកអត់ដែរនៅពេលដែលរេតនីភ្លើការបានប្រោះដូនទៅខាងត្បូងនោះគឺទំនងជាជាលាកោកនៅសាត្រ័ទី8ហើយប្រហែលជាសិទ្ធនៅខាងជើងភ្នំដងរែក ពីពេលលើកដោយប៉ងបានសរសេរក្នុងឆ្នាំ1943មូលលោកសเดសក្នុងឆ្នាំ1948លោកសเดសក្រោយនោះបានរកឃើញឆ្លាក់ច្រក K162 នៅអង្គររលំចារិកក្នុងរាជប្របាជជ័យរមន្តី4ប៉ុន្តែអក្សរមួយមានការបាក់ឆែត71នីចុងសតវតីទី8មានប្រាសាទនាម3អង្គអន្តរតិតទេវៈកោទេវៈតិតធរមាតតិតក្នុងទីក្រុងភិវៈបរៈ ស្ដាទី3គេហៅថាអត្ថរិយចេនត្រស្ដាច់នេះស្ដាច់ទេវតិតជាព្រះរាមរបស់ជាព្រះរាមឬព្រះអនុយរបស់ហេរណៈទៀមដែលបានដឹកនាំពិធីបន់ទេវរាជលើភ្នំហិនត្រានេះបង្ហាញថានៅសតវត្សទី8ភេវៈបុរៈប្រហែលជារីជុងផ្តដឹកនាំដោយព្រះនេមិបាញ់ចាប់ដោយអាចទឹកប៉ុន្តែបានចង់សម្ពន្ធពិភពជាមួយស្ដេចជីបរមណ្ឌទី2រួចទៅហើយក្រៃមកលោកសិដេបានបដូរកម្រិតឲ្យបានលើកលែងគិតថាភេវៈបុរៈនៅឡៅទៀតហើយផ្ទុយទៅវិញ គឺនៅអង្គររលំក្រោយឯលើមូលឋានសាលាច្រកទាំងនេះនៅសាលាច្រកចម្ប៉ាស៊ី96ដែលនិយាយថាចម្ប៉ាជាងទៅទីក្រុងភពវៈក្នុងបានរៀបអបិស័យជាមួយបុត្រត្រីស្ដាច់អេសានវរមណ្ឌលោកសក្លូសាបានគឺថាភពវៈបរៈនៅសម្បូរព្រៃគុកប៉ុន្តែគាត់នៅតែជឿថាភពវៈបរៈជារដ្ឋអេក្រីមួយរហូតដល់រាជស្ដាច់រាជចិនត្រាសម្ប័យតែនៅស្ថិតនៅភីកណ្ដាប្រតិកម្មខ្ជាក៏ដៅ មានសាលាជើងទីដែលប្រចាំក្នុងគម្រិត1 K965 ដែលប្រហាជាចារឫកឡើងក្រោយរីបប្របត្តិយោសាវរម័នដោយថាបរមេស្វរៈបានបានន้อมយកបុព្វបរោះខាងមេដា៣អ្នកទៅជាមួយប្រអងរួមទាំងតេងអ៊ីជាទេវីកលនៈអាយអាយភពបូរានេះមាននេថាស្រីម្នាក់ក្នុងគ្រួសារនោះមានតេង 8ទីជាហស្ស័យរបស់ស្ដេចវរមន្តទី2របស់ភពៈបរៈមានន័យថាភពៈបរៈសិទ្ធក្រុងការគ្រប់គ្រងរបស់ព្រះបាទជេវរមន្តទី2មិនមែនជាអាណាចកឯកឫតិ2សិលាជុកស្ដុកក៏ថំក៏បានន័យថាគ្រួសារសេវកៃវលជៈដែលបានចារឹកចារឹក K 230 35បានជើរូបបំរើការឲ្យស្ដេចជេវរមន្តទី2មុនពេលប្រអងឡើងក្រុងរាជហើយបានទទួលប្តីប្រទៀនដោយក្រុងភពៈបរៈ ហើយប្រកាសជាស្ដេចអាទឹកមួយអង្គក្នុងសាលាចរិក K162 នេះជាសន្ទុះមួយឲ្យយើងដឹងថាភៈភៈវៈបុរៈស្ថិតនៅចិត្តសម្បូរប្រ َيْ កុបបានចောင်းសភាពភិជាជាមួយស្ដេចជីវរមន្តទី2ឬក្រុមការគ្រប់គ្រងរបស់ព្រះអង្គមិនមែនជាអំណាចមួយឯក GREC ទេបញ្ហាមួយក្នុងវិទ្យាសាស្ត្រជ្រាវចំណត់មួយផ្សេងទៀតចំពោះลําดับគុណភាពប្រភពអក្សរសាស្ត្រជ្រាវគឺការចរិះសៀវភៅបច្ចុប្បន្ន នៃសិល្បៈស្រាវជ្រាវសម្រាប់ពិច្ការឬសាសនាសិល្បៈផ្សេងផ្សេងអំពីប្រវត្តិសាស្ត្រកម្ពុជាដំបូងមានការបញ្ចូលផ្សេងផ្សេងគ្នាអំពីរាជវង្សសម័យចិនឡាននិងទម្លាប់ទំនៀមទម្លាប់របស់ពួកព្រះអង្គឧទាហរណ៍ដូចជាសិល្បៈរបស់រលស្រីគិតគិតហើយដាប់ភិនមូនឺត្រងាសិល្បៈរុស្ស៊ីសិល្បៈរុស្ស៊ីប្រជាខ្មាតអសាសជាឡុងសៀមសិល្បៈទាំងអស់នេះនិយាយថា ប្របាតភេវៈបរមន្តីទី2ជាស្ដេចគេគុំស្គាល់ប្រភពហើយប្របាតជ័យបរមន្តីទី1ជាបុត្រារបស់ទ្រង់ហើយស្ត្រេស្ត្រីជ័យទេវីជាមហេសីរបស់ស្ដេចជ័យបរមន្តីទី1សិបពើខ្លះក្នុងចំណោមនោះបាននិយាយថារីតនីស្ដេចជ័យបរមន្តីទី1នៅអង្គរបុររិយតើកំណត់ទាំងអស់នេះស្មើលើប្រភពអ្វីសិក្សាជ្រងដោយប្រាំងស្កត់អំបងតាំងពីចាប់ផ្ដើមផ្សាយជឿពបភាសាកម្ពុជាគឺកេះគឺ K53 សាលាច្រកនោះសរសេរជីភាសាសំស្ក្រឹតចារឹកអំពីព្រះសាសនាសំខាន់មួយដែលបានបំប្រាស់ស្ដេចរតរៈវរម័នភេវៈវរម័នទី1មហិន្ទរៈវរម័នចិត្ត្រសេនហើយសាមរម័ននឹងជេវរម័នទី1ដំណាក់នៃព្រះសាសនារវាងមហាសាស្ត្រទាំងនោះពុំត្រូវបានគេលើកយកមកនិយាយក្នុងសាលាចារឹកនោះទេប៉ុន្តែសាលាចារឹកផ្សេងទៀតដែលបានដែលបានបានស្គាល់និយាយថាភេវៈវរម័ននឹងមហិន្ទរៈវរម័នជាបងប្អូនមកកើតឬជាបងប្អូនចរន្តមួយអរបអកាចិនអំពីជិនឡ អររជាការជាច្រើនឆ្នាំគៀនៅមិនអាចរកឃើញទំនាក់ទំនងរវាងស្ដេចអៃសាវរម័ននឹងជ័យវរម័នរឿងនេះកាន់ធ្វើកាន់តែធ្វើឲ្យស្មុគស្មាញថែមទៀតព្រោះមានសារាចរឹកមួយចំនួនតូចដែលចរិកម្មនាមភវេវរម័នទី២មួយអង្គផ្សេងទៀតដែលប្រកាសថាបានសៅរិចរពៀវស្ដេចអៃសាវរម័ននឹងជ័យវរម័នខាងក្រោមនេះគឺជាស្រាងសារាចរឹកកា53ដែលស្ដេចភវេវរម័នមានដំបងដូចខាងក្រោមអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំសូម skip จาวអត់ន័យរៀបរាប់ទេទុកឲ្យអ្នកទាំងអស់នេះផលិតមើលឲ្យនឹងពិចារណាខ្លួនឯងតារាខាងលើនេះគឺកំណត់ឯលោកសុដេស្បានដឹងពេលគាត់សរសេរសិភើក្នុងឆ្នាំ1948ប្រហែលជាសិភើនេះហានឯជាប្រភពអក្សររបស់សិភើដែលរៀបរាប់ខាងលើសូមមើលសុដេស្បន្ថែម ចំពោះរិទ្ធានីយរបស់ប្របាទជីវរមន្ទី1លោកសដេសគ្រាន់តែធ្វើការប៉ាន់ស្មានប៉ុណ្ណោះដោយនិយាយថាដល់សាមានសាលាជ្រឹករបស់ប្របាទជីវរមន្ទី1ចំនួននៅតាកែវដូចនេះប្រហែលជាប្រអង្គងនៅអង្គរបរិ័យក្រៃមកក្នុងសិភរដៃលរបស់ពុំថ្មីក្នុងឆ្នាំ1964ទម្ពល137ដល់38លោកសដេសនៅតែគិតថាជីវរមន្ទី1ជាបត្រារបស់ប្របាទភវេវរមន្ទី2ប៉ុន្តែនៅទម្ពល162 គាត់បាននិយាយថាប្រេងចេយទិវីជាបុត្រត្រីរបស់ប្របាជចេយបរមណ្ឌទី1មិនមែនជាមហាសេព្រះអង្គទេនេះដោយសារគាត់រកឃើញសារជ្រឹកវត្តខ្នាដែលគាត់មិនស្គាល់ទេតាទីកាលពីឆ្នាំ1948ក្នុងសិភើថ្មីនោះគាត់លែងនិយាយថាស្ដេចចេយបរមណ្ឌទី1គង់នៅអង្គរបរិយាទី1ហើយប៉ុន្តែគាត់ពុំបានផ្ដល់សម្ដៅផ្សេងណាមួយអំពីរិទ្ធិនាងព្រះអង្គទេ ហេតុនេះយើងពុំដឹងថាលោកស៊ដេសកើតដូចម្តេចទេអំពីរិទ្ធនីនេះហើយយើងក៏ដឹងតែថាហេតុអ្វីបានជាគាត់ប្រះបដូរកម្មិត្ររវាងឆ្នាំ1948និងឆ្នាំ1964គ្មានកំណត់សម្គាល់ដើម្បីជាអំណះអំណាងអំពីប្រភពដែលជាមូលហេតុអូខ្ញុំទូដែលជាមូលដ្ឋានចំពោះកម្មិត្រគាត់ទេក្រៅមក ক্লো សាក់បានធ្វើការសិក្សាលើសាលាច្រកមួយចំនួនយកជត្រទុកដាក់នោះគឺ K506 ដែលលោកស៊ដេសបានសិក្សារួចទៅហើយប៉ុន្តែខ្ញុំមិនបានយកជត្រទុកដាក់ខាងទេនៅសាលាច្រក K1150 ដែលជាប្រទេសនៅចិត្តព្រំប្រទល់កម្ពុជាថៃភៀក២យកលោកសាកគឺនៅក្នុង K1150 នៅពាក្យថាមហារាជភវេវរម័នដែលប្រកាសថាជាប្របាទភវេវរម័នទី2ក្នុងជាបត្រារបស់ស្ដេចអេសាវរម័នអែស្លាចរិទ្ធ K1152 និយាយថាប្របាទជ័យវរម័នទី1ជាបត្រារបស់ចន្ទ្រវរម័នប៉ុន្តែមេដាវរបស់របស់ជ័យវរម័នទី1ជាបត្រារបស់បត្រាស្ដេចអេសានវរម័នមួយអង្គទៀត ដែលជីបងប្រុសរបស់ស្ដេចភេវៈបានទី2ពេលនេះយើងបានដឹងអំពីថ្មធំស្ដេចសំខាន់សពាននីសាស្ត្រវៈទី7នឹងទី8ដូចខាងក្រោមឬក៏មានលំអិតជាងនេះដែលមានឈ្មោះម ંત્રી ទាំងអស់នៅក្នុងស្លាយជម្រក K53 ចម្ពោះរិទ្ធិនីរបស់ព្រះបាទជីវរមន្តទី1លោកស័កបានផ្ដល់គំនិតថ្មីដែលថាជាការពុតសិលាឆ្លាក់ព្រះអង្គជាច្រានស្ថិតនៅ phía ខាងត្បូងប៉ុន្តែព្រះអង្គបានបន្សល់ទុកសិលាឆ្លាក់នៅបានបងនៅនៅជិតវត្តភូដែរក្នុងសិលាឆ្លាក់ទី2របស់ព្រះអង្គមានកន្លែងមួយដែលមានឈ្មោះថា Borin Borontra Bora ក្នុងនោះសិលាឆ្លាក់មួយមានពាក្យថា Monten Montic ដែលប្រហែលជាចង្អៀងពីទីកន្លែងមួយនៅទីនោះលោកស័កបានជឿថា Borontra Bora មានទីតាំងស្ថិតនៅជិតតំបន់អនាគតរាជធានីអង្គរខ្ញុំពុំយល់ស្របទេប៉ុន្តែប្រហែលជាប្របាត់ជ័យបរមណ្ឌលទី1ផ្លាស់នៅទៅទីនោះមែនមុនពេលព្រះអង្គចូលទីបង្កត់ព្រੂបបត្រីព្រះអង្គប្រាញ្ញជ័យទេវីមានជាមដកកណ្ដាលនៅអង្គរនៅពេលមានអ្នកណាម្នាក់ចង់សរសេរប្រវត្តិសាស្ត្រថ្មីឬពេលនេះសិតសរសេរសាសនាគេត្រូវរកមើលប្រពုតិអក្សរល្អបំផុតគឺប្រពုតិដែលថ្មីជាងគេនឹងមានលក្ខណៈមានការศึกសាសនាលំអិតជាងគេបំផុត ក្រោយពីលកស្ដេះរបស់ពុំផ្សាយលើកទី2របស់គាត់ក្នុងឆ្នាំ1964សិភៅចាស់របស់គាត់ក្នុងឆ្នាំ1948มันអាចយកមកប្រើដោយពុំវិនិច្ឆ័យមើលថាតើមានព័ត៌មានអ្វីថ្មីបន្ថែមក្នុងអ ઠવા តក្រោយរបស់គាត់ក្នុងឆ្នាំ1964នោះទីมันអាចថារឿងទាំងអស់ពុតដោយផ្សាយមានសិភៅ3កកគោសេចក្ដីដូចនេះនោះទីប្រសិនបើអํานาចនាងឬប្រពုមរបស់សារាជ្រិករបស់សិភៅកកគោយកពីខោនោះ យើងត្រូវយកអំណាណាំងពីសភើនោះប៉ុន្តែបើសិនជាង ô ជាសភើថ្មីនឹងមានការវិភាគប៉ុលមានច្រើនយើងត្រូវតែយកង ô ជាប្រភពអក្សរសាស្ត្រជ្រើសយើងហើយកុំយកជឿទុកដាក់លើកោបខោកូកូទៀតចំពោះពោសាកម្មជាដំឡើងគេចង់និយាយថានិស្សិតបង្គុលពឹងផ្អែកទៅលើអ្នកនិពន្ធដូចជាលោកគីថៃដៅផិនម៉ូនឺឬក៏សិភើដែលប្រកាន់តែចម្លងពីលោកសិលេសក្នុងឆ្នាំ1948ទី គេតែតែមើគេទៅប្រាសាទភើរបស់លោកស្តេចនៅក្នុងឆ្នាំ1964ជាមួយនឹងស្នាប់អេក្រង់ក្រោយក្រោយទៀតដូចជាលោក Close up បានបង្ហាញពលមានថ្មីទៅលើអត្ថបទចាស់របស់លោកស្តេចជាការប៉ុតនេះសិទ្ធខ្មែរគួរតែមើលសាលាជ្រុកនឹងទ្រុបផលិតបន្ថែមដល់ខ្លួនឯងដែលបានមកពីប្រភពរបស់លោកស្តេចនៅក្នុងអ្នកនិពន្ធប្រវត្តិសាស្ត្រដ៏ទេទៀតដែលបានយកបកប្រែប្រាយុទ្ធនីជាឡាជាការប៉ុតយុទ្ធនីជាឡាស្និទ្ធនៅកន្លែងណាយើង ដោយយឺមិនឃើញមានគំនិតស្រោបគ្នារវាងលោកគ្រូសាំងនឹងប្រวัติពទុទដតៃទៀតស្លាជរបស់ប្របាត់អៃសាមរម័ននៅសម្បូរប្រទេសកុគ្រុបក៏បានបង្ហាញថាទីនោះជារយធនីរបស់ព្រះអង្គដែលមានឈ្មោះថាអៃសាមរាក្នុងរាជរបស់ទ្រង់ប្រហែលជារយធនីប يدا ព្រះអង្គប្របាត់មហេនត្រៈវរម័នក៏ស្ថិតនៅទីនោះដែរគ្មានស្លាជស្ដាច់មហេនត្រៈវរម័ននៅទីនោះទេប៉ុន្តែសំណងស្ថាប័នជាកម្មមួយចំនួនចំណងជាស្ថាប័នស្ថាបនាឡើងមុនរាជប្របាត់ អៃសាមរម័នប្រហែលជាស្ដេចភិវៈបុរៈទី2ក៏បានសរសេរនៅអៃសាមរម័ននោះដែរដល់ពេលនោះឈ្មោះរដ្ឋនីមានឈ្មោះថាភិវៈបុរៈរឿងនេះក៏ឃើញមាននៅក្នុងសាលាចកចាម1ដែលបាននិយាយ MP ស្ដេចចាមមួយអង្គជាងទៅកាន់ទីក្រុងភិវៈដើម្បីរៀបអបិស័យឈ្មោះបត្រេស្ដេចអៃសាមរម័នគឺប្រនាងសារវនីប្រហែលក្រោយពីប្របាត់អៃសាមរម័នចុះទីវងគុទ្ពេលដែរទីក្រុងបដោឈ្មោះថ្មក្នុងរាជប្របាត់ភិវៈបុរៈទី2 យ៉ាងណាក៏ដោយពុំមានទឹកតាមបង្ហាញច្បាស់លាស់អំពីយុទ្ធសាស្ត្ររបស់ស្ដេចជេរំានទី1ទីតំណងជាបរន្តរៈបរៈប៉ុន្តែគេពុកនឹងថាស្ថតនៅទីកន្លែងណាទីព្រះអង្គពុំមកមន្សល់ឲ្យទុពតពិតប្រកបនៅសម្បូរប្រៃកុកទេហាក់នេះហើយទើគេគិតថាទីនោះពុំមានជាយុទ្ធសាស្ត្ររបស់ព្រះអង្គទេនៅដើមសត្វវតិ7យើងពុកនឹងអំពីស្ថានភាពនៃអង្គរបរិយទេ ខ្ញុំពុំដឹងស្ថានភាពនៅអង្គការបរិយនឹងបាប់ខ្ញុំឡើយសាលាជ្រឹកអង្គការបរិយងារសាធារតវទី7ពុំមានលើកឡើងអំពីស្ថានភាពយុទ្ធសាស្ត្របាយតីបាទខ្ញុំជាតំណងខាងជាតំណងសំខាន់នៅសាធារតវទី7ហើយមានសាលាជ្រឹកជាច្រើនបានបង្ហាញថាគ្រោះសានសំខាន់សំខាន់នៅទីនោះប៉ុន្តែពុំមែនមហាខសាត់នៅទីនោះទេឧទាហរណ៍គ្រោះសាអធជាបរៈនៅក្នុងសាលាជ្រឹក K53 បាទអឺនៅក្នុងជំហាននេះខ្ញុំសូមបិទបញ្ចប់ជំហាននេះសិនហើយរំចាំតទៅភាគម្ខាងទៀត new background <coughs> តាទៀតទៅលើអ ઠવા តបន្តទៀតដែលចេញពីសិភាប្រសាទកម្ពុជារបស់លោក Michael Wigery អឺអ៊ីឆេនញ៉ោសូមសម្រាប់ខ្ញុំសិនអរគុណខ្ញុំជុំសុំជំរាបលា